ក្រុមវៀតណាមកំពុងខ្លាចជាបိတ်ភិបក្រុមបងវឹករបស់គរេខាងត្បូងមណ្ដងអាសនសម្រាប់ការប្រកួតជម្រុះ World Cup ឆ្នាំ2026ប្រិមត្តទូរទស្សនជនជាទីមេត្រី អ្នកដឹកគ្រូបងវឹករបស់ក្រមជ្រើសជាតិវៀតណាមលោកផាក់ហាងសូកំពុងក្លាយជាបេក្ខភាពគ្រូបងវឹករបស់ក្រមជ្រើសជាតិកូរ៉េខាងត្បូងបណ្ដាអាសន្នសម្រាប់ការប្រកួតជម្រុះ World Cup ឆ្នាំ2026ចំនួន2ប្រកួតនីខៃមីនីខាងមុខបារសិង្ជាតកូរ៉េខាងត្បូងវ័យ66ឆ្នាំរូបនេះបានទំនេយពីការងាររយៈពេល1ឆ្នាំមកហើយបន្ទាប់ពីប្រកាសលាឈប់2តូនាទីគ្រូបងវឹកក្នុងក្រមជ្រើសជាតិវៀតណាមកាលពីថ្ងៃទី1ខែមករាឆ្នាំ2023បច្ចុប្បន្នលោកផាក់ហាងសូជានាយកបច្ចេកទេស នៅក្លឹប Ban Ninh FC នៃក្របខ័ណ្ឌលីកទី3របស់ប្រទេសវៀតណាមផងដែរយ៉ាងណាយោងទៅតាមសារព័ត៌មាន Ozen របស់កូរ៉េខាងត្បូងថាលោកផាក់ហាងស៊ូសាកសម្ជាគ្រូបង្រឹកបណ្ដោះអាសន្នសម្រាប់ក្រុមជម្រើសជាតិស្របពេលមានវិបត្តិក្រូបង្រឹកគួររំលឹកដែរថាលោកផាក់ហាងស៊ូបានដឹកនាំក្រុមវៀតណាមឈានទៅវគ្គជម្រុះក្នុងតំបន់អាស៊ីជុំចុងក្រោយនៃពានរង្វាន់ FIFA World Cup ឆ្នាំ2022និងបន្តទួលបានចំណាត់ថ្នាក់លេខ8នៃព្រឹត្តិការណ៍ Asian Cup ឆ្នាំ2019ទទួលបានជើង រងពៀនរវ៉ាន់ AFC U23 Asian Cup ឆ្នាំ2018ទទួលបានចំណាត់ថ្នាក់លេខ4នៃព្រឹត្តិការណ៍ Asian Games ឆ្នាំ2018ហើយកាន់តែពិសេសទៀតនោះគឺឈ្នះមេដាយពីរព្រឹត្តិការណ៍ SEA Games ឆ្នាំ2019និងឆ្នាំ2021ជាប់ៗគ្នាផងដែរមិនតែប៉ុណ្ណោះលោកផាក់ហាងសូក៏បានក្លាយជាគ្រូបង្វឹកល្អជាងគេក្នុងប្រវត្តិសាស្ត្របាល់ទាត់នៃតំបន់អាស៊ីអាគ្នេយ៍ក្រៅពីលោកផាក់ហាងសូក៏មានបក្ខភាពគ្រូបង្វឹកក្នុងស្រុកដែលមានលោកហុងមីយ៉ងបូគីមហាក់បង នឹងលោក김지ដងការជម្រើសក្រុមបង្កខាងលើណាមួយនឹងប៉ះពាល់ដល់ក្លឹបខណៈដែលរដូវកាលថ្មីនឹងចាប់ផ្ដើមនៅខែក្រោយនេះហើយគួរឲ្យដឹងដែរថាសមាគមបាល់ទាត់កូរ៉េខាងត្បូងដែលហៅកាត់ថា KFA បានបង្ហាញលោក Jürgen Klinsmann ចេញពីតំណែងរបស់ក្រុមជម្រើសជាតិបន្តពីចាញ់ក្រុមសូដានីនៅក្នុងលទ្ធផល2-0ក្នុងវគ្គប្រកណ្ដាលប្រេចប្រតនៃពានអាស៊ียนខាប់កន្លងទៅថ្មីថ្មីនេះ